នៅក្នុងសេចក្តីថ្លែងការណ៍មួយបានឲ្យដឹងថាហ្វីលីពីនសារវ័តអាមេរិកអូស្ត្រាលីនិងជប៉ុនកំពុងធ្វើសម្ពະຍុតរួមគ្នានៅក្នុងតំបន់សម្បត្តិចិនខាងត្បូងដើម្បីព្យាយាមទប់ទល់ការកាន់ឡង់នៃអធិបុលចិនក្នុងតំបន់នេះក៏យោងទៅតាមការចោទផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី6ខែមេសាឆ្នាំ2024 សហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុនរួមទាំងហ្វីលីពីននឹងធ្វើសម្ ਯ ូតជាងទឹកនៅអាកាសរួមគ្នានៅក្នុងតំបន់ជុំដោះសម្បទានខន្ធបូងនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះคณะពួកគេកំពុងព្យាយាមទប់ទល់ការកាន់អធិបតិពលចិននៅក្នុងតំបន់នេះបើតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី6ខែ মে សាឆ្នាំ2024ក្នុងសិក្ខាទិលានការរួមមួយប្រមុខការទូតនៃប្រទេសទាំងបួនបានគូបញ្ជាក់យ៉ាងដូចនេះថាជាការបង្រៀនពីការបដិញ្ញត្តិសម្ព័ន្ធភាពរបស់យើងដើម្បីពង្រឹង កិច្ចសហការតំបន់និងអន្តរជាតិក្នុងការគាំទ្រដល់សេរីភាពនិងតំបន់ Indo-Pacific បើកចំហកងកម្លាំងប្រដាប់អាវុធរួមគ្នារបស់យើងនឹងដឹកនាំសកម្មភាពកិច្ចសហប្រតិបត្តិការសមុទ្រមួយនៅក្នុងតំបន់ដែនសេដ្ឋកិច្ចបដិកម្មហ្វីលីពីននៅថ្ងៃទី7ខែមេសាឆ្នាំ2024សមយុទ្ធនេះនឹងត្រូវធ្វើឡើងក្នុងតំបន់ជម្លោះសមុទ្រចិនខ័នត្បូងជាទីដែលទីក្រុងបេកាំងអះអាង២អធិបតីស្ទើរតៃតាំងស្រងតែប៉ុន្មានថ្ងៃបន្ទាប់មកនឹងលោកប្រធានាធិបតី Joe Biden ត្រូវបើកកិច្ចប្រជុំកំ ព្រៃត្រៃភិគីជាដឹកដំងជាមួយមេដឹកនាំជប៉ុននិងហ្វីលីពីនកាលពីដើមសប្តាហ៍កន្លងទៅនាវេលាចុងបងអូស្ត្រាលី HMS Baramanga បានធ្វើដំណើរទៅដល់ខេត្តប៉ាឡាវ៉ាន់ប្រទេសហ្វីលីពីនគូបញ្ជាក់ថាភាពតានតឹងរវាងចិននិងហ្វីលីពីនបានកម្ដៅកាន់តែខ្លាំងក្នុងរយៈពេលមួយឆ្នាំមកនេះហើយជាការឆ្លើយតបสหរដ្ឋអាមេរិកបានស្វាស្វែងពង្រឹងសម្ព័ន្ធភាពនៅក្នុងតំបន់ក្នុងនោះរួមមានទាំងជប៉ុននិងហ្វីលីពីនដែលជាសម្ព័ន្ធមិត្តមានសន្ធិសញ្ញាយោធាជាមួយទីក្រុងវ៉ាស៊ីនតោន